ត្រូវប្រើប្រាស់ម៉ាស៊ីនត្រជាក់រថយន្តយ៉ាងដូចម្តេចទើបត្រឹមត្រូវម្ចាស់រថយន្តទាំងអស់តែងតែរិះរកគ្រប់វិធីដើម្បីឲ្យរថយន្តរបស់ខ្លួនប្រើប្រាស់បានយូរអង្វែងតាមដែលអាចធ្វើទៅបានដំណឹងល្អនោះគឺមានវិធីជាច្រើនដែលអាចឲ្យរថយន្តដំណើរការបានយូរអង្វែងក្នុងនោះផងដែរម៉ាស៊ីនត្រជាក់គឺជាគ្រឿងនៅលើរថយន្តដែលសំខាន់ផងដែរដែលត្រូវឲ្យម្ចាស់រថយន្តគិតគូរអំពីវាជាពិសេសគឺនៅរដូវក្តៅខាងក្រោមគឺជាវិធីសាស្ត្រមួយចំនួនក្នុងការប្រើប្រាស់ម៉ាស៊ីនត្រជាក់រថយន្តឲ្យបានត្រឹមត្រូវនិងជួយរក្សាឲ្យអាចប្រើប្រាស់បានយូរអង្វែងសូមបើកម៉ាស៊ីនត្រជាក់ប្រើប្រាស់នៅពេលណាដែលលោកអ្នកត្រូវការវាមនុស្សជាច្រើនព្យាយាមមិនបើកម៉ាស៊ីនត្រជាក់ព្រោះពួកគេគិតថាវាធ្វើឲ្យរថយន្តស៊ីសាំងច្រើនជាងមុនការសិក្សាមិនបានបង្ហាញថាគំនិតនេះត្រឹមត្រូវនោះទេដូចនេះលោកអ្នកគួរតែប្រើប្រាស់ម៉ាស៊ីនត្រជាក់នៅពេលដែលលោកអ្នកត្រូវការភាពត្រជាក់ប្រើប្រាស់វាជាប្រចាំបើទោះជាក្នុងអំឡុងខែត្រជាក់ក៏ដោយព្រោះថាប្រសិនបើម៉ាស៊ីនត្រជាក់មិនបានដំណើរការច្រើនខែនោះវានឹងបណ្ដាលឲ្យផ្នែកណាមួយនៃម៉ាស៊ីនត្រជាក់ខូចបានលោកអ្នកគួរតែប្រើប្រាស់វាយ៉ាងហោចណាស់ម្ដងក្នុងរយៈពេល2ទៅ3សប្ដាហ៍បើកម៉ាស៊ីនត្រជាក់ពីកម្រិតត្រជាក់តិចៗទៅកម្រិតត្រជាក់ខ្លាំងលោកអ្នកអាចប្រកាសជាមិនសប្បាយចិត្តនោះទេបើមាននរណាម្នាក់ដែលឲ្យភ្ញាក់ពីគេងភ្លាមៗនៅពេលពាក់កណ្ដាលយប់ម៉ាស៊ីនត្រជាក់ក៏ដូចគ្នាដែរយើងមិនគួរចាប់បើកវាក្នុងកម្រិតត្រជាក់ខ្លាំងភ្លាមៗតែម្ដងទេតែគួរចាប់ដើមពីកម្រិតត្រជាក់ជាមុនសិនប្រើប្រាស់ recirculation mode ជាប់ជានិច្ចដើម្បីទប់មិនឲ្យខ្យល់ក្តៅនៅខាងក្រៅចូលក្នុងរថយន្ត recirculation mode នឹងធ្វើឲ្យប្រព័ន្ធម៉ាស៊ីនត្រជាក់មិនបឺតយកខ្យល់ពីខាងក្រៅចូលក្នុងរថយន្តនោះទេដោយវានឹងប្រើប្រាស់តែខ្យល់ត្រជាក់ក្នុងរថយន្តតែប៉ុណ្ណោះនៅពេលដែលលោកអ្នកបើកបរដល់គោលដៅសូមកុំពន្លត់ម៉ាស៊ីនមុនព្រោះវាអាចធ្វើឲ្យឆ្លងភ្លើងនៅក្នុងម៉ាស៊ីនត្រជាក់លោកអ្នកគួរតែបិទម៉ាស៊ីនត្រជាក់មុននឹងពន្លត់ម៉ាស៊ីនរថយន្តប្រាកដថាម៉ាស៊ីនត្រជាក់រថយន្តរបស់លោកអ្នកត្រូវបានទទួលការត្រួតពិនិត្យយ៉ាងទៀងទាត់ដែលអាចធ្វើឡើងរៀងរាល់2ឆ្នាំម្ដងឬដោះស្រាយភ្លាមៗប្រសិនបើមានបញ្ហាកាត់ឡើងដូចជាឮសំឡេងចម្លែកចេញពីម៉ាស៊ីនត្រជាក់ពេលដំណើរការវាមិនសូវត្រជាក់ដូចធម្មតាឬធំក្លិនចម្លែកចេញពីម៉ាស៊ីនត្រជាក់ជាដើមប្រសិនបើលោកអ្នកជួបបញ្ហាដូចនេះសូមកុំទុកយូរដោយត្រូវជួសជុលភ្លាមៗព្រោះបើទុកបញ្ហាកាន់តែយូរលោកអ្នកនឹងត្រូវចំណាយលើថ្លៃជួសជុលកាន់តែច្រើន KM គ្រឿងបន្លាស់រថយន្តបច្ចេកវិទ្យារបស់ជប៉ុន